men boxing final result បាទគឺថាត្រូវបានបញ្ចប់ហើយសម្រាប់ការប្រកួតមួយនេះឆ្វេងស្ដាំឆ្វេងស្ដាំល្អខ្លាំងមែនទែនបាទពេញល្អណាស់បាទកីឡាកររបស់ថៃបាទនិយាយឆ្នៃហើយបន្ទូលរបស់គាត់គឺតែងតែពេញបាទមានចូលខ្លះខ្លះដែរបាទពីសំណាក់កីឡាករឥណ្ឌូនេស៊ីណែបាទមកដៃពីរដាក់បាទរក្សាជំហរបានល្អខ្លាំងមែនទែនបាទគាត់ថាបីជាមានភាពជឿជាក់ណាស់បាទជាមួយនឹងការទទួលបានជ័យជំនះអូប្រភងបាទធូម៉ាច់បាទធូមឆារឿនបាទទទួលបានជ័យជំនះបាទសម្រាប់ការប្រកួតក្រាមបាទអញ្ចឹងខាងឥណ្ឌូនេស៊ីបាទគឺទទួលបានត្រឹមបាទតែមេដៃប្រាក់ប៉ុណ្ណោះសម្រាប់ការប្រកួតនៅក្នុងថ្ងៃនេះបាទប្រិមត្តទេសជននៃការប្រកួតនៅក្នុង